ក្រោយទៀតធ្វើរួចហើយនៅហ្នឹងមិនទាន់រួចទាំងស្រុងទេប៉ុន្តែវាជិតរួចហើយនៅដាក់ថ្មដាក់អីដាក់បងដាក់អីនេះបូដិនអាកម្រាលហើយរួចហើយលបងដាក់រួចហើយលបង Bolden that may never do No, no, John Lewis.